Good morning បងប្អូនទាំងអស់គ្នាថ្ងៃនេះថ្ងៃសៅរ៍ឥឡូវនេះទៅទិញកាហ្វេឲ្យចាន់ឈឺហើយភ្លៀងទៅមិនឈប់មិញអសោតជាម៉ានេះតជាស្រួលបែកមេឃនឹងទីទៀតភ្លៀងទៀតហើយទៅល្ងាចហ្នឹងមានផរីនៅផ្ទះចន្ទនីឬតាមមានអ្នកចម្រៀងមកពីណាខ្ញុំចង់ប្រាប់ថារដូវភ្លៀងឆ្នាំនេះដូចគ្រាន់បើភ្លៀងច្រើនយើងនៅរដ្ឋនេះត្រូវការទឹកពីព្រោះវាសូវភ្លៀងដូចរដ្ឋផ្សេងផ្សេងយាសូវពេលភ្លៀងច្រើនយើងអយាទៅហើយខ្ញុំចង់ប្រាប់បងប្អូនថាខ្ញុំអត់សប្បាយថតឥឡូវពីព្រោះវាឆាប់យប់ហ៎ពេលមកផ្ទះមកពីមកពីធ្វើការទៅយប់ហើយចឹងទៅបានខ្ញុំអត់សូវបានថតដូចកមុនគេឥឡូវនេះមករត់ទិញនំសែនវិចឲ្យចាន់ឈូឡើងដឹកហឿងសែនវិចគេទិញសម្រាប់ទៅធ្វើការអត់មានអីញ៉ាំហ៎នាងឡើយនឹងដាច់តាមកទីទៀតនឹងមនុស្សចាំច្រើនសូឡូម៉ោង8គេបើកពីដើមមាននៅខាងនោះអីគេ Hongland Sandwiches ប៉ុន្តែវាដាច់ច្រើនពេកទៅខាងនេះគេបើកប្រឆាំងទៅឥឡូវវាចែកគ្នាពីដើមអូខ្ជិលទៅខាងនោះវាចាំយូរហ៎យេនេះនំចាក់ខ្វៃនេះ1ដុល្លារធំធំតែជួនកាលឆ្ងាញ់ជួនកាលអត់ជួនកាលបើក្តៅអូខេបើត្រជាក់អត់ឆ្ងាញ់អូខេទិញហើយហើយឥឡូវទៅទិញខូហ្វីឲ្យចាន់ទូខ្ញុំចង់ប្រាប់បងប្អូនកន្លែងលក់អ្វីៗមួយអញ្ចឹងយូណូនៅនេះភាគច្រើនចិនហើយនឹងវៀតណាមមកហើយ service ខ្មែរថាម៉េចសេវាកម្មហ្នឹងខ្មែរយើងភាគច្រើនអត់ល្អទេប៉ុន្តែយើងចិត្តយើងអត់មាន choice យើងចិត្តតែមកណាពេលព្រោះវាអញ្ចឹងហើយពួកវៀតណាមអីចិនប្រហែលអូខេប៉ុន្តែវៀតណាមដូចនិយាយដូចអត់ព្រោះយើងដូចកាសខ្វះខាតខាង service ហ្នឹង you know ទៅ what do you want you know សួរគេអញ្ចឹងអីវ៉ាន់សួរ customer អញ្ចឹងអីវ៉ាន់ណាបើយើងធម្មតាអមេរិកាំងយើងថាអូ can I help you យ៉ាងចឹងណាប៉ុន្តែយូរណាស់ហើយអូ what do you want okay តោះផ្លោនេះម្ដងប៉ុន្តែយើងអត់មានជួយសូយើងចេះតែ keep coming yeah ប៉ុន្តែបើផនអូបើហាងអមេរិកាំងមួយអ្នកបុកអ្នកធ្វើការហ្នឹងគេស្ដាប់បង្ហាត់ឲ្យ you know រៀននិយាយឲ្យទន់ភ្លន់ឲ្យចឹងណាGood customer service ប៉ុន្តែអាស៊ីយើងអត់ទេហើយភាគច្រើនដូចឥឡូវគ្រាន់បើប៉ុន្តែភាគច្រើនចាស់វៀតណាមចិនអីវិញពេលយើងទៅត្រង់ជួរទិញអីអញ្ចឹងអត់
អត់នេះអត់អត់ត្រង់ជួយទៅដល់កាត់មុខគេហើយនិយាយយួនចិនឡើងឡើងយូណូពេញនឹងដូចខ្វះខាតខាងយូណូអឺតាមអីខ្មែរយូណូដូចយើងអត់អត់ស្ដាប់ធ្នាប់ហ៎យេដូចយើងអាមេរិកនៅទៅហ៊ានឬក៏នៅគេនៅខាងក្រៅអញ្ចឹងដល់ពេលយើងទៅណាអីយើងត្រង់ជួរគ្នា even may គេនៅត្រង់ជួរនៅក្រៅយើងតាមលេខរៀងយេមានដូចកន្លែងខ្លះយើងអូ may គេទៅមុខក៏ឲ្យយើងយកចិត្តគេយល់ណូបើណានៅណេះអត់ទេស្មើគ្នាមានប្អូនប្រុសនៅភ្នំពេញឬក៏នៅណាផងប៉ុន្តែគាត់សួរឲ្យខ្ញុំនិយាយរឿងការងារនៅអាមេរិកខ្ញុំធ្លាប់និយាយហើយហើយប៉ុន្តែការងារនៅនេះសបោខ្ញុំថាសបោជាងនៅបារាំងអីទៀតពីព្រោះបងយើតាមខ្ញុំសង្កេតឃើញឬគេនិយាយអីចឹងប៉ុន្តែការងារនៅនេះនៅ East Coast នៅរដ្ឋតាជាសបោមែននេះនៅនេះក៏មានប៉ុន្តែយើងកាលវាក្រណាវាខ្លាចតែវាមិនបានថ្លៃឲ្យយើងចង់បានអីហ្នឹងប៉ុន្តែមានអុកភ្លៀងបាទភ្លៀងប៉ុន្តែចង់ចែងថ្ងៃអូចែងថ្ងៃមែនប៉ុន្តែភ្លៀងហ្នឹងហើយនៅរដ្ឋតិចសម្បូរការងារ factory ខ្មែរថាមិនរោងចក្រអូហ្នឹងហើយរោងចក្រវាសម្បូរការងារអូអូវ៉ាវនេះភ្លៀងផងថ្ងៃផងវ៉ាវនេះភ្លៀងខ្លាំងក្រាន់បើហើយថ្ងៃទៀតភ្លៀងតែមកផ្លែនឈប់បាត់ហើយអូមកវិញហើយឥឡូវចូលទៅទិញកាហ្វេឲ្យចាន់ទូHi, let me get a 3x4 in large cup, ice and soy, please. Alright. That's it, thank you. Alright, we'll see you here, 325, thank you. Okay, yes. Okay, ban hai. Nhóm khơi nâu ta, miên bóng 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 xua ta, tao...មកអាមេរិកនឹងយ៉ាងម៉េចបានមកកើតទៅពីបាទឥឡូវខ្ញុំឮថាឥឡូវយើងមកពេលយើងធ្វើជាកូនសិស្សឬក៏យើងរៀបការពីណាគេនៅអាមេរិកនេះហ្នឹងបានយើងមកកើតអត់ដូចពីដើមទេហើយដូចខ្ញុំចង់រំលឹកម្ដងទៀតពួកខ្ញុំមកហ្នឹងកាលហ្នឹងមកជាជួនភៀសខ្លួនទេដែលខ្មែរយើងរាប់ម៉ឺនរាប់សែនមកតាំងពីឆ្នាំ80ជាងហ្នឹងហ៎ស្រូវចឹងហើយបានយើងបានមកនៅនេះហ៎មានហ្នឹងហើយប្រហែលក្មេងចំនួនក្រោយនេះអត់ទាន់អត់ដឹងថាយល់កាលហ្នឹងមានជួនភៀសខ្លួនខ្មែរមកពីឆ្នាំហ្នឹងអីយោស្រូវឥឡូវដឹងហើយថានៅសាលារៀនគេអត់បង្ហាត់គេអត់មានប្រាប់ information អីអញ្ចឹងហ៎យេប៉ុន្តែយេឥឡូវដឹងហើយថាពួកយើងអ្នកមកយូរណាស់ហើយហ្នឹងសិតតែមកអញ្ចឹងហើយមកជួនភៀសខ្លួនគេដឹកយកមកយូរណាស់ហើយហើយបើសម័យឥឡូវបើមកឮថាតោះឡាមានអ្នកការនៅខាងនេះឬក៏យើងមកធ្វើជាកូនសិស្សប៉ុន្តែខ្ញុំអត់ដឹងអាហ្នឹងyou know ធ្វើកដាស់ធ្វើអីមិនហ៎ហើយបើយើងដូចយើងមកលេងអញ្ចឹងដឹងគេត្រូវការអីខ្លះខ្ញុំអត់សូវដឹងហងប៉ុន្តែបើគិតថារឿងអុយអេមបស៊ីយកលុយអីហ្នឹងគេមិនយកលុយអានេះគេភាកច្រើនគេយកលុយតែសម្រាប់កដាក់ធ្វើកដាស់ហ្នឹងដូច call application ហ្នឹងឯងបើតែគេមិនយើងមិនបុកលុយបុកអីថែមទៀតទេហើយនឹង
អីគេអឺបងលុយពេកបើយើងសម្ភារជាប់ទៅយើងអឺយើងបង visa អូយ៉ាសូនឹងចឹងឯងប៉ុន្តែបើគេថាយកលុយយកអីផ្សេងទៀតអានឹងសិតពុករលួយហើយអឺអឺប៉ុន្តែគេអត់ចឹងទេទៅ application fee អានឹងដែលគេយកលុយសម្រាប់ចឹងហើយធម្មតាយើងអ្នកនៅនេះអ្នកចេញលុយ because យើងនឹងឯងអ្នក apply យោយើងអ្នក sponsor នៅខាងនេះហ៎បើយើងអ្នកនៅស្រុកខ្មែរយើងចេញតែសម្រាប់ visa ទេ yeah so ចំណឹងចង់ប្រាប់បងប្អូនឲ្យដឹងដល់ផ្ទះហើយជប់ភ្លៀងហើយហើយអាតម្លៃអស់ហ្នឹងនៅក្នុង website គេប្រាប់តម្លៃប៉ុន្មានហ្នឹង application fee អីអញ្ចឹងគេមានគ្រប់សពហ្នឹងហើយហើយបើយើងអត់ចង់បើយើងអត់ចង់ធ្វើកដាស់យើងចង់ជួលគេធ្វើអាហ្នឹងគេយកលុយដូចម៉េចនេះ500 600អីដឹងប៉ុន្តែបើយើងអាចអានសអង់គ្លេសហើយយើងចេះយើងយល់ក្មេងគ្នារៀននៅនេះយើងអាចធ្វើខ្លួនឯងយើងមិនបាច់ចាំទៅជួលគេក៏បានបើយើងទៅជួលគេវាស្រួលយើងមិនបាច់ចាំអីច្រើនប៉ុន្តែបើយើងធ្វើខ្លួនឯងក៏បានអត់អស់លុយយើង save ប្រហែល5-600ដូច my brother ដែលយកសុខាមកហ្នឹងគេធ្វើកដាស់ខ្លួនឯងផងវាមិនពិបាកអីផងបើយើងកើតនៅនេះអូមិនកើតយើងរស់នៅនេះយូរហើយតាំងពីក្មេងមកយើងដឹងច្រើនទៅយើងធ្វើកដាស់ខ្លួនឯងអានឹងយើងមិនចាំបងលុយឲ្យគេអឺអញ្ចឹងយើង save លុយខ្លះអញ្ចឹងយើងបងតែលុយ application fee ថ្លៃធ្វើកដាស់ហ្នឹងណាពេលយើងផ្ញើកដាស់ហ្នឹងទៅហើយយើងដាក់ check ទៅតម្លៃប៉ុន្មានដែលគេប្រាប់នៅក្នុងហ្នឹងប៉ុណ្ណឹងហើយហើយយើងរងចាំតែគេតបមកវិញទៅគេផ្ញើកដាស់ឲ្យមកបើគេត្រូវការអីថែមទៀតអីអញ្ចឹងហ៎ That's it អឺមើលទៅអត់ប្រមាអីទេអញ្ចឹងអ្នករស់ស៊ីខាងធ្វើកដាស់ឲ្យហ្នឹងក៏ make money ស្រួលដែរ500 600ម្ដងអូហើយចង់ប្រាប់បងប្អូនម្ដងទៀតហើយបើសិនយើងទានាមកនៅមកណាដូចចន្ទូកានឹងឈីទានាមកហើហ្នឹងហ៎ so មិនមកឈីបង application fee ហើយដល់នេះទៅពេលមកគាត់បានសម្ភារគាត់បង visa ហើយនឹងបង green card because គាត់ you know បាន green card ហ្នឹងហ៎ green card នឹងថ្លៃម៉ានខ្ញុំមិនដឹងទេប៉ុន្តែប្រហែលក្រោម1000មែនលើទេស្រួលហ្នឹងចឹងពីព្រោះគាត់មកនៅបើយើងមកលេងយើងបងផ្សេងចឹងណា so because យើងមកយើងអត់បង green card ហ្នឹងណាយើងបងតា visa ហ្នឹង visa ហ្នឹងម៉ានឥឡូវខ្ញុំមិនដឹងដែរប៉ុន្តែអា fee អស់ហ្នឹងស្អនៅក្នុង website គេមានថ្ងៃណាខ្ញុំអាចបង្ហាញបងប្អូនហើយប៉ុន្តែគេអត់មានអីគេ seasonal អីគេយើងបងតាមលេខគេដាក់នៅហ្នឹងហ៎យាសូអញ្ចឹងហ្នឹងម៉ាក់ចន្ទូគាត់មកនៅគាត់បង visa គាត់បង green card and បើយើងមកលេងយើងបង់តែ visa ទេហើយអ្នកបង់ application fee អ្នក sponsor នៅខាងនេះ so នៅបងប្អូនដឹងហើយប៉ុន្តែបើយើងក្មេងហើយចង់មកអាមេរិកនេះខ្ញុំមិនដឹងគេធ្វើម៉េចទេពីព្រោះដូចខ្ញុំនិយាយមុនអញ្ចឹងមកតោះយើងរៀបការជំនិពីណាគេនៅខាងនេះរៀបការជាមួយយើងឬក៏យើងមកលេងពីណាអ្នក sponsor នៅខាងនេះសូមអញ្ចឹងហើយអូព្រៀងទៀតនេះពេលដាក់កង់ធំចេះទៅពេលបើកទៅប្រឡាក់មេអឺ maybe art so ឡអហ្នឹងពេលនេះមានន័យថាយើងត្រូវតែ clean ច្រើនទៀតសម្អាតវាពីព្រោះកង់វាធំទៅវាធ្វើឲ្យអូនេះប្រហោងអីគេប្រហែលម៉ាក់វាអញ្ចឹងដាក់កង់ធំជាសង្ឃឹមថាថ្ងៃណាបានទៅលេងទៅកកអូខេឥឡូវចូលផ្ទះហើយយកនំយកអីនេះប្រហែលថ្ងៃហ្នឹងភ្លៀងរហូតសូអត់ដឹងតើណាទេចាំមើលមើលOkay.
េបងប្អូនជួបគ្នាម្ដងទៀតនេះខ្ញុំគិតថាចង់បង្ហាញពីក្រោយផ្ទះពេលខែតជាយ៉ាងម៉េចស្លឹកនេះរួតតនអស់ផងហើយចឹងពេលវាតជាទៅយើងខ្ជិលធ្វើអីចឹងមិនទៅស្លឹកអីនៅពេញហ្នឹងហើយហើយមានដើមនេះគេហៅ evergreen ដែលវាអត់ងាប់ទេសូអញ្ចឹងមានន័យថាខៀវរហូតដើមផនផ្ទះខាងនោះហើយនៅខាងក្រោយនេះមានប្រហោងអីគេសម្រាប់ទឹកចូលទៅវាចេញនៅខាងមុខផ្ទះហ៎មាន3នោះហើយនៅខាងនេះអញ្ចឯងបាននៅអញ្ចឹងទឹកវាដល់ដកឯនៅខាងនេះហ៎It's almost your birthday? Yes. Tomorrow is your birthday? Yes. Wow. You have to clean up. Yep. And you have to take that silly thing out. What? What silly thing? Thanksgiving. Okay. I have to take it. I'm almost 6 years. You're almost 6 years old? Yeah. Tomorrow you're going to be 6? Mm-hmm. Wow. You happy? Mm. Oh, my tooth is almost coming and up. Teeth are growing? Mm-hmm. Yeah. If you kind of tickle daddy. Feel a tickle? Oh, okay. Like a lot to me, you know, get a sap, a lot to me, to me. Grow my plim iPad plim. Not going yet. Come on, come on.A report card. Report card, baby. Oh, okay, baby. Yeah.ថ្ងៃផងចង់ភ្លៀងផងHi. Hi, baby. Okay. Eating rainbow. Bye, baby. Now, this is a strong one, but it's not a strong one. It's a strong one.ពេលធ្វើអញ្ចឹងវាស្លឹកវាធ្លាក់មកឆាប
Sure. Sleep yet, no doy can I? Okay, hello, welcome down here. I love to not get a yam, clang chicken, wings plus plus, a clang my, a lot of bed down yam nung prop bone, ring down tit, clang a loop slap mon. Lớp cho khăn lắng. Wow. Oh wow. Tàu lái này cứ gửi từ trong West Sacramento, miền nơi Sacramento, West Sacramento. Okay, stay land, Milan, Chiran. We are so shy, man. The miles, by man, the chop no West Sacramento. You're still on the fastest route. Take the exit. West towards San Francisco. Nam pleang tiệt rồi. Yeah. In 1.9 miles, take exit 3 onto Jefferson Boulevard towards South River Road. So đội bóng ổn nấu tại su ta ta hôm nay giờ nào này thua càng nghĩ ấy rồi so anh đang đôi chỉ example mua chẳng là dân ấy có dân thua đó anh ấy dân bài cờ hàng luộc slap mòn này chẳng là wow nick là như ấy wing plus Tại bà chọn lan, đã rút lại chọn lan.
អត់ប្របាកទេក្រាន់ណានៅឆ្ងាយតិចនៅកន្លែងចតនឹងច្រើនដល់រកកន្លែងចតចិត្ត Where are we? We're in West Sacramento, baby. What? ចង្កសាយតាអូខេតាតាបានប៉ុន្មានខែហើយមួយខែប៉ុន្មានមួយខែមកតាអូទៅបានមួយខែអូខេខ្ញុំចាំខ្ញុំផ្សាយឲ្យបងប្អូនមកអូខេនេះទៅបងប្អូនបងប្អូនមកមកកន្លែងនេះសាកកន្លែងខ្មែរនេះ address អូបិទថ្ងៃច័ន្ទមានបាយដែរនេះមានបាយ rice bread ខ្ញុំនឹកឃើញម៉ាក់ទឹកក្រូចនេះតាំងពីមកស្រុកខ្មែរមុនម្បងខ្ញុំញ៉ាំទឹកក្រូចនេះឯងហើយឡើងឈួលច្រមុះពីកាលយើងអត់ដែលញ៉ាំទឹកក្រូចយោគាត់ទំបាក់បានមួយខែជាងយាមួយខែជាងមកហូបជាធម្មតាគេ order to go គេយកទៅញ៉ាំនៅផ្ទះគឺអូខេ thank you yes it's hot okay thank youyeah okay okay come on ខ្លាំងពេកមើលទៅវិញណាញ៉ាំណាក់មកកណាត់ cheeseburger yeah មិនជឿចិត្តដលងនេះវាមាន flavor ឆ្ងាញ់so many of $17 hi dada so สบาย yeah so สบาย thank you ค่ะค่ะค่ะធ្វើការไว้มาไหนมาไหน yeah นี่ជា owner yeah ឥឡូវខ្ញុំផ្សាយនៅ YouTube ឲ្យបងប្អូនមកអូខេទំបើកហើយអូបើកបានមួយខែបានមួយខែអូខេហើយមិនបានលើឃើញមើលបើកអាហ្នឹងអូ good good ហើយខ្ញុំមកសាកមើលហ្នឹងហើយហ្នឹងហើយ yes yes ហើយស្រួលទៀត right ស្រួលទៀតនៅដាច់ឆ្នាំនេះចូលឆ្នាំថ្មីក្រោយខ្ញុំមាន add កាទៀវ2ថ្ងៃសៅរ៍អាទិត្យកាទៀវនោះហ្នឹងហ៎អេអូខេអូខេអូខេ special បាទអូខេអូច្រើនមែនតើធ្វើការអត់ឈប់ទេអូបកាយធ្វើហ៎អាហ៎អាហ៎អាហ៎យេយេខ្ញុំចង់ធ្វើកន្ទុយខ្ញុំពេញយើងទៅសាក់ម៉ាតុយហ្នឹងអូអូខេអូខេហើយយើងខ្មែរច្រើននៅខាងវេសាក់អូអូខេអូខេខ្ញុំអត់សូវដឹងហ្នឹងដឹងនៅវេសាក់ដឹងខ្មែរនៅណាអីអត់ដឹងហ្នឹងខ្ញុំមិនសូវដែរប៉ុន្តែដឹងថាមានច្រើនអូខេអូខេឥឡូវបងប្អូនដែលនៅក្នុង YouTube ហ្នឹងសូមបងប្អូនមកញ៉ាំកាទៀបនៅនេះហ่าចាំពឹងកាលបានមានដើមឆ្នាំអូខេអូខេឆ្នាំក្រោយតោះ2ថ្ងៃសៅរ៍អូខេអូខេអូខេ good good អូខេអូន thank you thanks តារាគាត់ទួបបើកហាងកាទៀបនៅ Sacramento ដែរគាត់ប៉ិនលវលពេកដល់ពេលទៅគាត់សុខចិត្តបែកកំណត់ធ្វើអីផ្សេងទៀតហើយនេះស្រួលស្លឹកមនមកផ្សេង
ូចឹងហើយបងប្អូនការរស់ស៊ីនៅនេះទិញបាយឆែមគាត់អត់យកលុយប៉ុន្តែខ្ញុំឲ្យលុយ2ដុល្លារគឺអូគាត់ឲ្យនេះគាត់ធ្វើខ្លួនឯងបប BBQ sauce អឺឆ្ងាញ់បប BBQ ម៉ាក់ខ្មែរយកខ្ញុំដែរ I didn't know you ខ្មែរ no គាត់ថាហាយមែនខ្ញុំខំចំ who is it ខ្ញុំអត់ចាំបើឥឡូវខ្ញុំចាំតើឃើញខ្ញុំបានចាំ yeah នេះប្រពន្ធ yeah មកដែរទៅទៅ birthday ទឹកមុននោះហើយអត់ចាំប្រពន្ធតើឃើញប្តីបានអូវិញគេឆ្ងាញ់មែនគាត់ស្ងួតខ្លាំងខ្លាំងខ្លះស្ងួតសាច់នឹងស្ងួតស្ងួតទៅអត់ឆ្ងាញ់តែនេះអត់គេញ៉ាំច្រើនក្រាន់បើពីរ៉ានេះសូដូចខ្ញុំប្រាប់ចឹងភាកច្រើនគេទេមកគេកំងតែទៅយើងគេមក pick up គេដល់ចុះចិត្តញ៉ាំនៅនេះភាកច្រើនគេ order ឲ្យទៅញ៉ាំនៅផ្ទះមកចឹងទៅគេ order អូចក្រានគេប៉ណ្ណឹងអូខេអូតាប៉ណ្ណឹងឯងតារាចក្រានបើយើងឆែមទៀតបានទេអូអូខេអូខេអូខេអូសូនីក្លែងគេអាំងសាច់បងប្អូនហើយផ្សែងស្រូបយួរក្លិនអីអីហ្នឹងកាយធ្វើការអូដល់ឈប់ទេអូនេះមានខ្លាចធ្វើ hamburger អានេះទូដាក់សាច់ដាក់អីយកវា Wow អានេះនៅក្រោយផ្ទះអូនេះចតឡាននៅក្រោយនេះទៀតហូយបានច្រើនក่อนយកបាទពួយ onlyកន្លែងលៀងចានលៀងទួយអីធ្វើតែ2នាក់ហ្នឹងព្រោះអានេះអត់យាយទេថាដូចតែនេះនេះទេបងណាស់គេដែរ
ជួពីដើមកន្លែងហ្នឹងគេធ្វើអីគេពីដើម restaurant ហ្នឹងគេធ្វើអីគេអូខេអូខេអូខេនេះកន្លែងជឿនសាច់ hamburger cheeseburger នេះកន្លែងជឿនសាច់ស so, ្រនោះយើងជៀនអត់តាន់ឆ្អិនទេយើងជិតឆ្អិនទៅទៅបានយើងជៀនម្ដងទៀតសូមបងប្អូនខ្ញុំចង់នាំបងប្អូនឲ្យស្គាល់ Larry Larry គឺជាអ្នកធ្វើការនៅកន្លែងសមាគមខ្មែរសមាគមអាស៊ី Southeast Asian Association ដែលជួយខ្មែរធ្វើកដាស្នាមធានាមកអីអញ្ចឹងហើយបងប្អូនចាំកត់លេខនេះលេខអូខេ Larry លេខម៉ាត916 ខ្ញុំចង់ប្រាប់បងប្អូនពីរឿងហ្នឹងកណ្ដឹងដូចចាន់ទូហើយនឹងសូយ៉ាកលបើធ្វើកដាស់មុននឹងបាន citizen ហ្នឹងសិតលេរីអ្នកជួយទៅកន្លែងសមាគមខ្មែរហ្នឹងហើយគេអត់យល់លុយទៀតអឺលុយយកគេមកពី San Francisco គេមកគេជួយគេអត់គិតលុយទេបងប្អូនណាបើចង់មានការអីតេតេមកលេខកន្លែងហ្នឹងកន្លែងធ្វើការសូថ្ងៃនេះសំណាងល្អដែលខ្ញុំបានជួបលេរីហើយអូសង្គមតែបងប្អូនផ្សេងផ្សេងទៀតដែលត្រូវការជួយអីអីនេះសួរឲ្យដែលមានសំណួរពីរឿងការធានាមកការធានាធានាមកលេងមកនៅអីចឹងអីសួរលេខហ្នឹងគេដឹងហើយ and yeah ហ្នឹងហ្នឹងចឹងហើយបងប្អូនអូហ្នឹងហើយលុយសូ yeah អូយកពីដើមខ្មែរច្រើននៅនេះអូតាមនៅនឹងខ្មែរច្រើនអឺខ្ញុំអត់ដឹងប៉ុន្តែឥឡូវដូរអូគឺ push តាអូខេកន្លែងនេះបងប្អូនហៅថា wings plus plus 2ដង plus ម្ដងផនគេផ្សេងឯង plus 2ដងបានផនខ្មែរយេអូខេតាអេគេមកមកភ្លៀងមកទៀតឡើយយេអូយអូខេភ្លៀងទៀតហើយសូដូចតារានិយាយមិញអញ្ចឹងគាត់ថាឆ្នាំក្រោយនឹងដាក់កាទៀវខ្មែរអឺស្អីគេកាទៀវភ្នំពេញសូចាំពេលដល់នឹងចាំមកសាកទៀតស្លាប់មន់គេឆ្ងាញ់យើអឺអត់ស្ងួតទេកន្លែងខ្លះធ្វើស្ងួតអឺបាត់តែនេះអត់ឆ្ងាញ់អត់ដូចខ្ញុំនិយាយមុននឹងអញ្ចឹងបងប្អូនបើមានអឺអីគេសំណួរឬក៏ចង់ឲ្យគេជួយពីរឿងសំណុំរឿងមកអូ you know នៅនេះចង់នៅអាមេរិកអីហ្នឹងទេតោកន្លែងគាត់មិញហ្នឹងលេរីហ្នឹងគាត់ធ្វើការនៅហ្នឹងគាត់ហ្នឹងគាត់ជួយចាន់ទូអេនសូយ៉ាបានយកគាត់បានធ្វើ citizen បានអីចឹងដែរទៀងទៀតអូខេនេះព្រៀងល្អបានព្រៀងច្រើនយេឥឡូវនេះមកពី West Sacramento ទៅកន្លែងខាង Seda ខាង Donut Shop SedaHehehe
này kể bà cái sao rồi. Ok, you talk about donuts, baby? No, no. Just lying. Oh, ok, ok. Number 6, donuts. Mr. Thomas have one donut. No. He's not afraid. Ok, anyway, we'll បងប្អូនដែលមើលយូរបែរចាំហើយផ្លូវផ្លូវខ្ញុំបើកហ្នឹងយើងហេមីស្ទ័រដេឌីគេហៅខ្ញុំមីស្ទ័រដេឌីអូខេអូខេអូដូចបងប្អូនសួរថាតើខ្មែរយើងនៅណេះធ្វើអីយោអឺខ្ញុំចង់ប្រាប់ថាកិច្ចការងារអីក៏ខ្មែរយើងធ្វើដែរអឺច្រើនអឺនៅដូច IT អឺ chicken main ហ្នឹងតាមពិតទៅស្អីក៏មានដែរហើយអឺដូចជាបង Larry main ហ្នឹងអឺគាត់ធ្វើអ្នកឲ្យពន្ទុអូឲ្យស្អីគេដូចនៅស្រែគេតាមពោតតាមកតាមអីហ្នឹងគាត់ហ្នឹងអ្នកឲ្យទៅគាត់ចោះទៅមើលហើយឲ្យតម្លៃពោតហ្នឹងថាពោតហ្នឹងលេខ1ឬក៏លេខ2លេខ3អញ្ចឹងដើម្បីគេឲ្យតម្លៃត្រូវគេកុំឲ្យគេចេះថាអូពោតនេះត្រូវគួរណាឲ្យលេខ1លេខយល់លេខអីអញ្ចឹងសូហើយអាហ្នឹងគេការធំដុំផងខ្លាំងណាហើយសូថាគេទៅថាខ្មែរយើងនៅនេះអ្វីក៏ធ្វើដែរគេការងារអីយេអ្នកគេអត់ប្រកាន់អីទេអត់ថាយើងចេះគេយកយើងទាំងអស់អឺគេអត់គិតថាគេអត់ you know មើលងាយថាយើងអឺអត់ថាយើងមាន education ហ្នឹងគេយកឲ្យយាស្រួលមួយយ៉ាងដែរនៅនេះគេវាអញ្ចឹងដែរយាគេអត់មានមើលងាយយើងថាយើងអាស៊ីអីអញ្ចឹងផងកិច្ចការងារអាស៊ីអញ្ចឹងធ្វើធំដុំខ្មែរយើងអីមើលពីចម្ងាយឃើញសេដាកំពុងញ៉ាំនំមើលអាមាត់ហ្នឹងពីមើលខ្ញុំអត់ធន់ឃើញទេពីព្រោះអត់ពេលតាអាយសេដាI mean No, uncle out. Here, share. I don't think you're out. Thank you. Ơ, bạn mình tiệt lỏ. Sẽ đờ rồ vô cái កែឲ្យបន្ទុកកូនសិស្សហ៎ដល់ចិត្តដល់មកទៅទៀតណាសេដាក្រោយណាអូទឹកក្រោយហ្នឹងកូនសិស្សរៀនចប់គេប្រឡងឆប់ឆមមីអូខេប្រឡងឆប់ឆមមីអូខេI don't like late but accepted oh yeahYep. They look. Brown green? Okay. Wow. So, con sẽ đã tầm chạy thân nằm ở thông, ở lút loa của phù hồ. So, lâu hì clean. Hay hì tê mau hì clean bài. Hay bà bôn sẽ đã ọt tê mà hộp ao. Hay cái buông khăn. Wow.
Okay. So so ឆ្នាំហ្នឹង4000ដុល្លារ3ខែប៉ុន្តែអៀងសរិនចេញដូចខ្ញុំប្រាប់អញ្ចឹងហើយយើងពេលយើងធ្វើការអញ្ចឹងយើងមានអៀងសរិនទៅពេលយើងទៅទៅអីអៀងសរិនចេញយោសូមកូនសេដាឡូវ3ខែ4000ដុល្លារ3ខែ4000ប៉ុន្តែHello game bon clean yeah ចាក់ឆ្នាំឲ្យវាខ្ពស់ហ៎ yeah okay are we ready yeah okay តា bye bye uncle and yay bye bye see you Zeta somebody tomorrow if you can ឥឡូវទៅចេញពីហាងសេដាទៅផ្ទះអូខេឥឡូវទៅផ្ទះបន្តែមុនទៅផ្ទះចូលផ្សារអីតិចតួចតិចទៀតក្មេងៗយ៉ាងបានប្រដាប់លេងយ៉ាបងប្អូនចឹងឯងយើងរត់នៅអាមេរិកអឺ I know បងប្អូនខ្លះអឺmake comments no nung meul tau tha doy sabai we sabai ma yang yes pantae jeung nou nae jeung thveu ka chraen chieng doy eh pantae mhen eh sok ma ko thveu ka chraen dae bo jeung kro thveu ka bak chraen hai ban loy tik tiet bo jeung nou nae nak baka thveu ka ban loy chraen ជាងកាយើងធ្វើការមកវេនពីវេនអីបើយើងមានកម្លាំងមកជាពិសេសយើងនៅរត់ទៅ East Coast រត់ទៅជាធ្វើការងារខ្លះណាគេធ្វើពី shifts ដូចចប់វេនមួយហើយគេវេនមួយទៀតស្រាញ់គេមានកម្លាំងធ្វើណាចូលអាហ្នឹងគ្រាន់បើប៉ុន្តែបើយើងសក់ខ្មៅយើងធ្វើការខ្លាំងប៉ុន្តែយើងបានលុយតិចចូលយាចឹងដែរដូចខ្ញុំអញ្ចឹងបើខ្ញុំអាសាឧស្សាហ៍ចង់ធ្វើការមួយទៀតក៏នៅបំមានលោប៉ុន្តែខ្ញុំវាកាយខ្ញុំអ្នកខ្ជិលសូខ្ញុំមិនចង់ធ្វើច្រើនសុខចិត្តចង់សុបាយខ្លះហើយឆ្នាំឆ្កែអញ្ចឹងខ្ញុំខ្ជិលលើធ្វើបានតាមកគ្រប់បានហើយនៅតែផ្លូវដាក់ឯវ៉ាន់ច្រើនគេដូចបងស្រីដែលអូនកាន់កាប់ហាងស្លាប់មន់មិញហ្នឹងអូឈីបកាយធ្វើការអូយអត់ឈប់ធ្វើអើយបកាយមែនទេនេះដូចចាន់ទូហើយនឹងយ៉ាយ៉ាកាលហ្នឹងគេអីកូនគេណាស្រួលនៅស្រុកខ្មែរទៅពេលមកនេះកាលហ្នឹងបើកហាងប៉ាប៉ាយ៉ាស្ប៉តគេលវល់ you know គេធ្វើប្របាក់ដែរហ្នឹងគេដូចអត់សូវ you know វាជាការងារប្របាក់ baby hold on come on ខាងមកបើកូនគេណាស់ធ្លាប់ពិបាកពីដើមគេធ្វើការ you know អត់ទៅញ៉េអូខេសានេះមកផ្លេកបើកលុយហើយថ្ងៃសុកមុននេះក្មេងគេចង់បានធួយអីលេងនឹងរស់ស្អីពីណាក់នេះបងប្អូននេះផ្សារ1ដុល្លារមើលនេះសម្រាប់កាប់សម្រាប់រើសម្រាមគេតែ1ដុល្លារយើងច្បាច់ទៅយើងរើសម្រាមហើយថោកមួយប៉ុណ្ណឹង1ដុល្លារច្រាលៀបឆ្នាំគេអីថោក1ដុល្លារមើលនេះ2 1ដុល្លារមកឯ3ដុល្លារអូ my god
You got everything? Yep. Okay. I just want to share. Okay, okay. I'm going to grow it. Tom Tom, my dollar. The Tom Chien, Tom Adah. Yeah, yeah. And I got some of you. Okay, okay. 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 So, the next thing is the Chandani. Yup, nang. Yup, kay miên nạ chùm riêng màu tì nà. Click bà đấy. We open a soda can. Right? What we do, but I forgot. ចូល ទៅ ផ្សារ មិញ រត់ ទិញ អា ថង សម្រាប់ អាំង turkey យោ អាំង មាន ហ្នឹង អូ ប៉ុន្តែ គេ អត់ មាន តទៅ ទៅ ផ្សារ ក្រែង ផ្សារ ណា ផ្សេង ថង ហ្នឹង អត់ ថោក ទេ មួយ 1 ដុល្លារ 2 3 ដុល្លារ ហ្នឹង ជួន កាល មាន ជួន កាល អត់ ទិញ មាន បងអូន ប្រុស មួយ សួរ ថា តើ យើង ចូល ធ្វើ ទាហាន ចង់ ចង់ មក វិស័យ ខ្មែរ ចូល ហាត់ អូ ចូល រៀន ចូល រៀន ចូល រៀន Oh, chỗ thua thì hiền mấy nhá. Bạn ta nhằm phạm thả dân chỗ ở bán thì dân màu giọt máy tỏ là dân miền ấy cái cà rùa nâu nâu này. Bây giờ miền green card rồi có nãy tỏ miền green card bạn dân chỗ thua thì hiền bán rồi có xuân chiết ở mấy căng. Dân mình ai màu bì bà tệp xe anh chỗ thua ở chỗ là thua hiền cả. Và phía má lõ hôm đó này, phía má lõ hôm đó này. Nhưng chú chết là coi cõi trẻ mơ phía má lõ. Vì vậy, ngồi tao về là sợ bài thế này, sợ bài sợ đạp tới chìa. Còn nó bị khám mênh, ở chú chết phía má lõ, bây giờ chóng lê nhó, chóng lê nhó, càng cao. Và lâu bê chá tao chân chóng ở phía má lõ. You have nothing. You have nothing? No. It's good. Aww, this is fun. Like, we have to live. We have Gucci on our hands. Okay. Yeah. Chocolate and hair. So, hello. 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 Bạn chọc video này, vì bố về bệnh, bạn chẳng thể về anh bệnh, so nhằm năng chạy cái video này, hay năng phó đi dùng năng chăm đạp xe nhé. Ok, slug bó cơ hòm, tạo hai slug chơ năng, xa ta mở thế. Ôi dạ, ý bán chân mẹ. Lẹ lâu ai, baby. I have so much. No package.